ជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាដែលនិយមចាក់ឆ្នោតលេងកំសាន្តថ្ងៃនេះនឹងខ្ញុំមកឲ្យពីតម្រុយឆ្នោតយួនដែលនឹងសួរឲ្យបងឆ្លើយសម្រាប់បងប្អូនមិនទាន់បាន Subscribe នៅឆាណែល YouTube របស់នាងខ្ញុំកុំភ្លេចជួយ Subscribe នៅបីផងដាក់សញ្ញាកណ្ដឹងដើម្បីទទួលបានតម្រុយឆ្នោតថ្មីថ្មីជារៀងរាល់ថ្ងៃដើម្បីកុំឲ្យខាតពេលយូរនាងខ្ញុំនឹងសួរបងលេលៀបខ្លួនល្អសគុណនឹង10អបងហើយឆ្នោតថ្ងៃនេះចេះលេខអីចុះលេខបន្តទៀតចុះលេខបន្តទៀតនៅមានទីទេសូមជូនពរពុកម៉ែបងប្អូនទាំងអស់គ្នាសំណាងល្អនិងត្រូវឆ្នោតគ្រប់គ្រប់គ្នា BY ធ្វើឲ្យស្បែកសម៉ត់រលោងដូចធម្មជាតិ